សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកញ៉ាំស៊ុបការ៉េនេះជាមួយផ្កាឆៅហើយនិងសាច់គោនិងម្សៅមួយចាននេះអូយឥឡូវដាក់ម្សៅចូលសិននេះអូតបមកខ្ញុំដាក់សាច់គោជាមួយពងមាន់ណាឥឡូវយើងកូរចូលគ្នាសិននេះបន្ទាប់មកផ្កាហើយនិងប្រហិតដាក់សិតចកាស្ពៃបូកគោហើយនិងស្ពៃតឿចូលរបស់យើងបានពួយមកពុះឃើញក្លិនវិញនឹងឈ្ងុយហ្មងឥឡូវខ្ញុំចាប់កាត់កាទៀវសិននេះអូ
bye bye